Where come Siem Reap Cambodia Kingdom of Wonder សូមអញ្ជើញចូលមកមើលចូលមកទេសនាប្រាប្រាសាទហូហែរាប់បរបស់ខ្មែរជាកេរដំណែលពីដូនតា Please come to see the cold water អង្គរតូចអង្គរធំមានកសិនគាត់ជុំជីកទូកតលេអុំឬក៏ចង់ឡើងរូបខែតសាថែរៀបលឹកទិដ្ឋភាពល្អមិនដាច់កំពុងប្រាសាទអង្គរប្រែគាត់ទៅជាមាសចុះប្រាសាទច្រើនក្រៃមានមិនចេះខ្វះប្រែរូបនិពន្ធបាយ័នប្រាសាទតាព្រំបាគងបាពួនសុខព្រះគោតាកែប្រខ័នតាសំតនៃមេបនសាស្ត្រនឹងបនទីក្តីបាទគុំមានជួដំរីបាសិចាំគុំប្រាសាទប្រវ័នបនទីសម្រាប់ប្រាសាទគូទូឬបនទីស្រីហើយនៅមាត់ស្ទឹងសៀមរៀបប្រាសាទព្រះអិនកោសីវត្តព្រះអិនកោសាវត្តពូឡង្ការវត្តអធិយសូមអញ្ជើញមកទេសនាវាស្រូវចាប់ជំនដីស្រែដីខ្មែរមានដើមត្នោតស្រុកខ្មែរមានប្រាសាទអខេតសៀមរៀបប្រៀបឋានរចនាបូក្បាច់រូបចម្លាក់ដាប់ឆ្លាក់ពីថ្មដារំលឹកនឹងទេពអសរាសូរទេពធីតានៃទឹកដីបរិយនគរខ្មែរនោះក៏លឹងជាតិខ្មែរតែមួយគឺអង្គរវត្តអង្គរវត្តចំពេញសៀមរៀបបងអើមានតែអ្នកហើយព្រះលោកដ៏មេត្តាជួយផងក្រណោយបងបើនៅរូនៅជាគ្នាតទៅនឹងចំពេញហេអូនចំពេញមកធ្លាប់ល្បីឈ្មោះអូនកាលពីឆ្នាំ69បាត់ចម្រៀងលោកតាសមុទ្រចំពេញអូនចេះស្អំប្រៀបដូចជាឱសថជាបាដូចចិត្តបរោះកំសត់ស្នេហា2014កន្លែងចាស់រឿងបោះអាចារ្យមកដើរលេងកោខ្មែរបានមកជួបនឹងស្រស់ជីវ៉ាឲ្យទៅបានរូបស្រីមកធ្នោបីជាប់នឹងអរាស្ម័គ្រចូលខ្លួនកំដរមើលថាអូនមិនទៅណាជួនទៅដើរលេងតាមដងវិថីមកសួនច្បារឬក៏ចង់ទៅផ្សារសបពីទំនើបអង្គរត្រេតសាដើមក្រឡាញ់សញ្ញាថាលើទៅញ៉ាំបើមិនដល់ Lucky Mall ឬក៏នីមូលចង់ទៅមកគុននៅបរាយអណ្ដែតដល់ស្រោបមើលឬក៏ចង់ទៅលេងនឹងកុកជួយយូរមកញ៉ាំសង្វាក់ញ៉ាំនំបញ្ចុកនៅផ្លែ60ទេសនាកំសាន្តនៅភូមិវប្បធម៌រួយហើយបន្តទៅផ្សាររាត្រីអូនចង់ទាំងអីក៏បានដែរណាទិញខោអាវទិញវ៉ែនតាទៅ Hip Hop ទៅ Classic ទៅ Pop Tech ទៅ Temple Bar រួមលេងស្ដាប់ភ្លេងមកដើរលេងសៀមរាបទេសភាពរាត្រីដ៏ស្រស់អស្ចារ្យសៀមរាបក្រុងខ្មែរទេសចរហើយកំសាន្តកាយាចៃដនណារូបងបានមកជួបមុំព្រៀបដោយព្រះចាសូមបារមីលោកយាយតិចឲ្យជ័យអង្គចំលោកជាមេបាស្ដាប់ចម្រៀងបទនេះនៅតែពីរស់គ្រប់សម័យកាលឲ្យចំបៃសៀមរាបបើសូមផ្ជាចិត្តនឹងអូនហើយណានឹងអូនហើយណារួយព្រួយរួយនឹងរួយសួតតន្ទឹងពុំខាននឹងនឹងណាជាងប្រាប់ដំកូនលោកអត់ទៅជាវខើឆ្នាំតើឲ្យទួចំបៃអើជាគ្នាតទៅនឹងចំបៃអើជាគ្នាតទៅនឹងចំបៃ